បាទជម្រាបសួរបងប្អូនអរគ្នាវិលសាជាថ្មីទៀតហើយពីប៉ុននឹងការមើលបាទទៅលើរង្វាន់ភេសជ្ជៈខារ៉ាបាវពុកម៉ែបងប្អូនអរគ្នាអញ្ចឹងគឺរាល់ការធ្វើវីដេអូរបស់ខ្ញុំតែងតែខ្ញុំបានបង្ហាញទៅក្នុង Channel របស់ខ្ញុំបាទអញ្ចឹងមុននឹងចូលមើលដល់ Channel បាទវីដេអូថ្មីរបស់ខ្ញុំសូមបងប្អូនកុំភ្លេចជួយពាក្យថា Subscribe បើកសញ្ញារូបប៉ុណ្ណឹងមួយអ្នកមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបាទសម្រាប់បងប្អូនដែលប៉ះចំវីដេអូរបស់ខ្ញុំកុំភ្លេចណាជួយចុចពាក្យថា Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីថ្មីក៏ដូចជាមានកម្លាំងចិត្តក្នុងការធ្វើបន្តពាក់ព័ន្ធនឹងការចែករំលែកទៅលើភេសជ្ជៈផងដែរបាទភេសជ្ជៈសម្រាប់2025គឺងាយស្រួលក្នុងការមើលតែម្ដងពុកម៉ែបងប្អូនអរគ្នាបាទសម្រាប់ការមើលយើងមើលទៅលើក្រវិលបាទពុកម៉ែបងប្អូនអរគ្នាពុកម៉ែបងប្អូនដែលមើលទៅលើវីដេអូរបស់ខ្ញុំគឺខ្ញុំតែងតែប្រាប់រឿយៗហើយពាក់ព័ន្ធនឹងការមើលទៅលើក្រវិលយើងមិនមើលទៅលើបាតកូដនោះទេបាទគឺបាតកូដអាហ្នឹងជាការធម្មតាទេប៉ុន្តែអ្វីដែលត្រូវគឺក្រវិលពុកម៉ែបងប្អូនអរគ្នាបាទគឺក្រវិលរង្វាន់គឺនៅក្នុងក្រវិលបាទវាមិនស្ថិតទៅលើបាតទេបាទបាតគាត់ជាលេខកូដលេខកូដរបស់គេទេប៉ុន្តែអ្វីដែលសំខាន់យើងសង្កេតទៅលើក្រវិលតែម្ដងបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងនឹងកោះទាំងអស់គ្នាចង់ដឹងថាតើវាត្រូវមួយកំប៉ុងឬក៏1ដុល្លារអញ្ចឹងទស្សនាទាំងអស់គ្នាហើយយើងចង់រងចាំអ៊ុតទាំងអស់គ្នាផងដែរបាទនេះពុកម៉ែបងប្អូនទាំងអស់គ្នាគឺបានចាញ់លើលទ្ធផលហើយគឺបានមួយកំប៉ុងតែម្ដងបាទពីប៉ុននឹងការមើលទៅលើវណ្ណភេសជ្ជៈអធិស្ឋានផងបងប្អូនអរគ្នាខ្ញុំភ្លេចបាននៅប្រាប់របៀបនៃការមើលហើយខ្ញុំសូមប្រាប់បងប្អូនអរគ្នាបាទគឺយើងមើលទៅលើនេះក្រវិលពុកម៉ែបងប្អូនអរគ្នាក្រវិលបាទក្រវិលវាត្រូវគឺវាអានេះរៀងហើបបន្តិចចុងហ្នឹងណានេះចុងនេះរៀងហើបបន្តិចបាទវាហើបអត់មានអេបជាប់ទេបើសិនជាអេបជាប់នឹងក្រវិលនេះគឺវាបញ្ជាក់ថាវាអត់ត្រូវទេណាបាទប៉ុន្តែបើសិនជាវារៀងហើបខ្លាំងណាហ្នឹងហើយអាហ្នឹងគឺវាត្រូវមួយកំប៉ុងបាទអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលគ្រប់គ្រងនៅវីដេអូរបស់ខ្ញុំបាទអរគុណបាយបាយ។